ចឹងដល់ពេលទៅដល់ពេលឃើញស្រោបដល់ពេលទៅឃើញស្រោបមានចំនួនមានអីទៅទៅសម្បត្តិតែខ្ញុំមកទៅដល់ចាក់តក្នុងការទៅជាទីពេកហើយដល់បច្ចុប្បន្នមកតាមជាណាមកតាមជាណាមកទៅលោកផលការទៅបានក្នុងមកមានអត់មានអីទេអត់ចិត្តស្ដាយខ្ញុំឡើងនិយាយតាមពវត្តក្រត្រាំងខ្ញុំទៅចូល9ឆ្នាំតែអត់ដែលឡើងផងខ្ញុំធ្វើតាក់ដំបូងខាតមិនជួយទៅស្រាប់ទៅលើទីឆ្នាំតាមអាចទៅខ្ញុំទៅបានខ្ញុំធ្វើការឆ្នាំតទៅឆ្នាំតខ្ញុំប្រាប់ចប់មកទៀតទៅអានោះវាបានផលដែរតែអត់បានឆ្នាំនេះឆ្នាំនេះដល់ពេលគេថាដល់បោះសត្វទៅចាំបាន2ឆ្នាំទៀតដល់តែដល់ពេលខ្ញុំប្រាប់អានេះទៅមកប្រាប់អំបានផលច្រើនហើយប្រមាណហិតតាបាត់ចំកម្មអាចឡើងដល់3កងម្ល៉េះ3កងនោះក៏ដែរបានចោលទេសិនប្រាព្រោះដល់ខ្ញុំដល់ចប់មួយឆ្នាំនេះបាន1ត្រាំ50 3ដល់ឆ្នាំ50 50 30តែមកដល់នំកន្លែងទៅបានហើយភាសានេះនឹងទៀតខ្ញុំធ្វើខ្ញុំតើជួយធ្វើទីសំគាល់ទឹកមួយទៀតធ្វើយើងធ្វើលីនឹងអាស្លឹកទៅទីយើង5តល1 5អីហ្នឹងហើយធ្វើស្រាប់កងបណ្ដៃស្នាមតោះនឹងប្រហែលនេះយើងប្រើចរាចរណ៍ជាមួយទីជាមួយប្រូតេអ៊ីនជាមួយអីទេសាធិធម្មតាយើងប្រើយើងដេញដេញសារល្អិតដេញហ្នឹងយើងប្រើតាមលក្ខណៈផលយើងយើងប្រើតាមស្រាប់ស្ដៅទៅហ្នឹងដោយបងទឹកលក់ជាកម្មការបន្តអញ្ចឹងដល់ពេលខ្ញុំផ្ដាច់ចោលពីនេះចោលអង្គនេះហើយអាចនឹងបានចូលហើយទៅកាត់ទៅវីដេអូលៀបខ្លាំងខ្លាំងដូច្នេះអាចពោះគុកម៉ាក់បងប្អូននៅសាលាក្នុងភូមិស្អីលើខុំគួយម៉ៃស្រុកអង្គរបរិយខេត្តបន្ទាយមានជ័យដែលមានចំណាប់អារម្មណ៍ទៅលើស្ដាច់អាហារបំពន់ជីធម្មជាតិសេរីរៀង UPL ML Nano នេះអាចទទួលមកខ្ញុំបានតាមប្រព័ន្ធទូរស័ព្ទទាំងពីរខ្សែនៅខាងក្រោមបាទសូមអរគុណ